អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថាកែពេជ្រត្រីដាណាគ្រប់គ្រងសម្ដេចតេជោបិទកែឡៃលក់លេបញ្ចេញភាពសិសីថៅកែពេជ្រនឹងជាអ្នកលក់ផលិតផលច្រើនមុខតាមទំព័រ Facebook គឺអ្នកនាងត្រីដាណាបានគ្រប់គ្រងប្រមុខរាជរដ្ឋាភិបាលចំពោះវិធានការទប់ស្កាត់និងមិនអោយមានអ្នកលក់អនឡាញឡាយលក់ផលិតផលផ្សេងៗដោយប្រឡែងខ្លួនឬសិចស៊ីហួហេតពេញជាថៅកែហាងពេជ្រនឹងជានាយិកាក្រុមហ៊ុននាំចូលនិងចែកចាយផ្ដាច់មុខពីប្រទេសថៃនៅផលិតផលសំអាងបានបង្ហាញការគ្រប់គ្រងរបស់ខ្លួននៅលើទំព័រ Facebook ថាអ្នកនាងគ្រប់គ្រងពេញទំហឹងចំពោះចំណាត់ការប្រមុខដឹកនាំខ្ញុំក៏ឡាយលក់ដែរប៉ុន្តែខ្ញុំមិនដាល់បាញ់ចាញ់ហ៊ូហេតពេកទេបែបនេះខ្ញុំស្រឡាញ់ណាស់សំដាញ់អ្នកនាងបន្ថែមសារបង្ហាញការគ្រប់គ្រងនេះគឺបន្ទាប់ពីសម្ដេចនាយករដ្ឋមន្ត្រីប្រតិកម្មខ្លាំងខ្លាំងដោយអ្នកលក់លេតាមអនឡាញដែលបង្ហាញកាយអាក្រានឬសិចស៊ីហ៊ូហេតនេះក៏ជាការដាស់តឿនមួយដល់តារាដែលនិយមរកស៊ីលក់ផលិតផលតាមអនឡាញដើម្បីរកចំណូលបន្ថែមពីការងារសិល្បៈតែមកដល់ពេលនេះមិនទាន់ឃើញមានតារាណាមួយប្រតិកម្មខុសលើចំណុចនេះនៅឡើយនោះទេសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ប្រតិកម្មស្ត្រីអ្នកលក់លេតាមអនឡាញមួយចំនួនក្នុងឱកាសដែលសម្ដេចចូលរួមក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារក្រុមប្រឹក្សាជាតិដើម្បីស្ត្រីនាព្រឹកថ្ងៃទី17ខែកុម្ភៈថាការឡាយលក់ផលិតផលតាមអនឡាញបញ្ចេញអស់គេខ្មាស់ស្ត្រីគឺក្រសួងប្រៃសនីត្រូវបិទព្រោះវានាំទៅដល់ការចាប់រំលោភបំពានផ្លូវភេទលើស្ត្រីចាអ្នកនាងត្រីដាណាបានបង្ហាញគោលជំហរគ្រប់គ្រងសម្ដាញ់ទៅលើសម្ដែងបတ်ការឡាយលក់លេបញ្ចេញភាពសិចស៊ីហួហេតជ្រុលចំពោះអ្នកលក់អនឡាញមួយចំនួនចាហើយតេតងនពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា